ចាឥឡូវនេះប្រជាពលរដ្ឋដែលថាប្រហែលថ្ងៃនេះចាប់ដើមពុះគឺជ្រុលខ្លាំងណាបាទបាទដោយសារមានថ្ងៃមួយនោះគឺលោកវៃសខុនបាទរដ្ឋមន្ត្រីក្រសួងកសិកម្មបាទគាត់បានធ្វើសិក្ខាសាលាមួយជួបជាមួយនឹងខាងវៀតណាមបាទហើយខាងអ្នកវិទ្យុវៀតណាមនោះគឺបានដាក់ទុន1000លានដុល្លារនោះបាទបាទមកដើម្បីឲ្យប្រជាកសិកររបស់គេមកដាំបន្លែនៅប្រទេសកម្ពុជាបាទបាទហើយតាក់ទងនឹងបញ្ហានឹងហើយខាងក្រសួងកសិកម្មក៏អត់ទាន់បានកំណត់យ៉ាងណាដែរអញ្ចឹងខ្ញុំជឿថាអត់ទាន់ហ៊ានសម្រាប់ខ្លួនឯងទេទើបតែឆ្លងនាយករដ្ឋមន្ត្រីនោះបាទអញ្ចឹងបងប្អូនក៏កំអាលបារម្ភពេកក៏ថាបានឬក៏បារម្ភអញ្ចឹងក៏ថាបានស្រាប់ជាសិទ្ធបងប្អូនទេប៉ុន្តែចាំសម្រាប់នាយករដ្ឋមន្ត្រីសញ្ញាអាហ្នឹងបានជារឿងពិតបាទបាទបាទរឿងស្អីក៏ដោយខ្ញុំជឿថាលោករដ្ឋមន្ត្រីទាំងអស់ហ្នឹងគ្រាន់តែតែស្គាល់ស្គាល់ទេបាទហើយបើអ្នកដែលមិនតែស្គាល់ស្គាល់នោះធ្វើលឺសម្ដេចអត់បាទអញ្ចឹងបើសម្ដេចឲ្យវៀតណាមចូលមកដាក់ទុន1000លានហើយសម្ដេចសញ្ញាគឺចប់បាទបាទហ្នឹងហើយនឹងរឿងនេះគឺស្ថិតតែប៉ុណ្្នឹងទេហើយមិនបាច់ឆ្ងល់មិនបាច់ឆ្ងល់អញ្ចឹងបានប្រជាពលរដ្ឋមួយចំនួនប្រិយមិត្តមួយចំនួនក៏ថារដ្ឋមន្ត្រីមួយចំនួនគាត់និយាយគាត់មិនដែរយកទៅជាស្រាប់ទេបាទបាទអត់ដែរយកទៅជាស្រាប់ទេនេះការខមមិនរបស់លោករដ្ឋសួរបាទបាទក្លងមកគាត់ថាអញ្ចឹងនេះគាត់និយាយបាទគាត់និយាយរដ្ឋមន្ត្រីមួយចំនួននិយាយមកគាត់មិនដែរយកទៅជាស្រាប់ទេអូនឹងបាននេះបើគិតទៅហ៎និយាយបាទចានិយាយឲ្យប្រសាមញ្ញថានិយាយមកយកបានការចិត្តជាស្ដាប់ស្ដាប់វាដូចកូនក្មេងអាយុ8ឆ្នាំមកនិយាយជាមួយឪពុកវាចឹងបាទជួនកាលយើងមិនស្ដាប់ទេអាកូនក្មេងអាយុ8ឆ្នាំអាចមកចាំបដៅអញហ្នឹងអញ្ចឹងដល់ពេលគាត់ក៏ឆ្លត់ស្ដាប់គាត់ថាចាំនិយាយមិនបានការជាស្ដាប់បាទនៅបងធေါ်យកមួយបងធေါ်យកមួយហើយខ្ញុំមានមិត្តភ័ក្ដិសិថាបងធေါ်នឹងគេមិត្តភ័ក្ដិរស់ស៊ីជាមួយគ្នាសហសនីមរបស់គេសមុទ្រភ្លើងបាទសហសនីមរបស់គេឥឡូវបងប្រកបមុខរបរគាត់នាំអវ័នចូលប៉ុន្តែអវ័ននេះគឺអវ័នស្របច្បាប់ទេណាមិនមែនអត់គិតមិនមែនគិតពុនទេណាគាត់ស្របច្បាប់គាត់មិនមែននាំបន្លែមកទេគាត់នាំស្រា brand បាទអានឹងគាត់តែងតែគ្រប់គ្រងកម្មវិធីយើងណាហើយគាត់នឹងជួយឧបត្ថម្ភកម្មវិធីនៅពេលក្រោយបាទសង្ឃឹមថាលោកកំពុងតែទេសនាលោកនឹងជួយឧបត្ថម្ភបានខ្លះខ្លះដែរបាទឥឡូវត្រឡប់មករឿងបន្លែវិញបងប្អូនជួយ share និង like ទាំងអស់គ្នាបាទសូមលោកជីតាដោយសារប្រជាពលរដ្ឋគាត់បារម្ភទេបាទនឹងហើយការបារម្ភនេះគាត់ចេះតែ comment បង្ហោះលើប្រព័ន្ធ Facebook ទាំងអស់ប៉ុន្តែមាន Facebook ខ្លះថាលោករដ្ឋមន្ត្រីគាត់ក្រេវក្រោធដល់ពេលក្រេវក្រោធក៏គាត់បានបង្ហោះលើសាររបស់គាត់ដែរលើ page របស់គាត់ដែរថាអ្នករីគុណនឹងសិតតែជន់អបតិបាទនេះដែលចំណុចដែលធ្វើឲ្យប្រជាពលរដ្ឋឬក៏អ្នករីគុណនឹងកាន់តែក្តៅសោកជាតិបាទប៉ុន្តែអ្នកបញ្ញវន្តមួយចំនួនក៏គេបានលើកតលេខថាប្រសិនបើលោកវែងសខុនបាទជាបណ្ឌិតម្នាក់ជាបញ្ញវន្តម្នាក់ជារដ្ឋមន្ត្រីដ៏ល្អម្នាក់មិនគួរណាប្រើពាក្យហ្នឹងទេខ្វះអីពាក្យល្អលោកបងប្រើបាទអកតេបាទលោកត្រូវតែតបទៅវិញថាបងប្អូនកុំអាលយល់ច្រឡំណាវាមានហេតុផលចេះមួយចេះពីរឲ្យប្រជាជនវៀតណាមគេមកប្រដាក់ទុនគេដាំព្រោះគេមានបច្ចេកទេសខ្ពស់ឬយ៉ាងម៉េចអីណាយើងពាក្យណាល្អល្អយើងមានយកមកនិយាយតាចុះឧបមាគាត់ប្រើពាក្យមួយទៀតបាទគាត់ប្រើមិនប្រើពីពាក្យអកតេទៅជាបតិកិរិយាពីណៃដែរតែគេយ៉ាងគេបានប្រើលេងពួកចង់ធ្វើវិឆេតកម្មតែជំនាញនេះទេអញ្ចឹងអត់ខ្លាំងយើងនិយាយកូនជាប់ប្រើហ្នឹងទៅមិនទៅនេះថាវិរយបាទអញ្ចឹងហ្នឹងហើយអញ្ចឹងដល់ពេលអញ្ចឹងក៏មានការលើកឡើងរបស់ប្រជាពលរដ្ឋខ្លះគាត់រិះគន់ចំមកគាត់ថាកន្លងមកលោករដ្ឋមន្ត្រីទប់ស្កាត់អត់ទាន់បានស្អីសោះផងហ្នឹងចង់នាំគេយកមកផ្លាញចោលខ្មែរទៀតបាទដូចជាបលែទាំងអស់ត្រីសាច់ចំណីអាហារផ្សេងផ្សេងនាំមកប្រទេសវៀតណាមបាទសិតតែជាតិគីមីទាំងអស់បាទលោករដ្ឋមន្ត្រីទប់អត់បានផងបាទហើយចោះតម្រាំតែលោកនាំគេឲ្យមកដាំនៅក្នុងស្រុកខ្មែរវិញតើលោកទប់បានអត់បាទគេមកដាំនៅនឹងហើយបាទហើយគេបារម្ភចេះទេបារម្ភថាបើមានជនជាតិវៀតណាមមកដាំបន្លែនៅក្នុងស្រុកខ្មែរយើងហ្នឹងក្រសួងទាំងប្រមាណហ្នឹងតែពាក់ព័ន្ធនឹងរឿងកសិកម្មហ្នឹងគ្រប់គ្រងមិនបានសួរដល់ទីគេខូចឈ្មោះទៅខូចឈ្មោះទៅណាគឺខូចឈ្មោះប្រទេសកម្ពុជាបាទបាទពួកបលែងនាំចេញពីប្រទេសកម្ពុជាពីប្រទេសកម្ពុជាទៀតនឹងទី1បាទទី1
អានឹងនិយាយតែបន្លែនោះតានៅមានទៀតសាច់ជ្រូកបាទត្រីរស់បាទតែរឿងត្រីរស់ត្រីរស់ចាំពីយើងយកយកលក់ចូលទៅវៀតណាមចូលទៅវៀតណាមអានឹងទី1បាទប៉ុន្តែអាត្រីអត់អញ្ចឹងអាត្រីធម្មជាតិក៏យកទៅវៀតណាមដែរវៀតណាមបាទបាទហើយយើងរងឲ្យស៊ីតែត្រីអញ្ចឹងដែរណាយើងហូបអោះស្វាទៅបាទនិយាយចែកច្រឡំថៃថៃទៅស៊ីយើងហូបយើងចាំមកពីវៀតណាមបាទយើងហូបដល់ពេលវៀតណាមគាត់ហូបថៃរបស់យើងពីស្រុកខ្មែរយើងទៅថៃធម្មជាតិថៃបឹងទន្លេសាបណាណាបាទបាទបាទអញ្ចឹងហើយបានប្រជាពលរដ្ឋមួយគាត់កង្វល់ចេះគាត់ថាបើសិនជាលោករដ្ឋមន្ត្រីរកវិធានចេះវិញគឺប្រសើរជាងប្រសើរជាងឌីលអ្នកដែលរីគុណថាជាជនអតិតលោកត្រូវរីគុណអបធីសាសនាបាទឥឡូវយើងមិនបាច់ចាំឲ្យអ្នកវិទ្យុមកវិទ្យុទេបាទតែថាឥឡូវបងប្អូនជាកសិករបាទនាំគ្នាខំដាំបន្លែបកាគ្រប់មុខទាំងអស់ហើយលោកនឹងដាក់មន្ត្រីជំនាញព្រោះក៏ផ្ដល់ជីយកឲ្យពួកគាត់ធ្វើកសិកម្មហ្នឹងដែរបាទដើម្បីឲ្យយើងរកទីផ្សារឲ្យគាត់បាទអាហ្នឹងបានគេហៅថារដ្ឋមន្ត្រីល្អអាហ្នឹងបានគេហៅថាអ្នកដឹកនាំល្អបាទបាទបានគេហៅថាឪពុកល្អបាទហើយដល់ពេលឪពុកគាត់ដាក់កូនថាប៉ាដឹងស្អីទេនិយាយប៉ុណ្្នឹងក៏ខុសដែរពួកឌីលកូនឌីលបាទអញ្ចឹងបានប្រជាពលរដ្ឋគាត់និយាយថាខ្វះអីពាក្យល្អនោះក្រុមយកមកប្រើចាំមកថាមួយទៀតរឿងដូងដូងនៅកពតសបោណាប៉ុន្តែយើងមិនដឹកនាំចូលពីវៀតណាមមកហ្មងតាមច្រកកពតនោះហ្មងនឹងតាមរបាយការណ៍សហការី TNM បានរាយការណ៍មកថាបងរឿងដូងនាំចូលមកទៀតណាកុំថាដូងកពតណាបងនេះដូងដងវៃអិនវៃអិនទេបាទបាទលោកជីតាខ្ញុំអ្នកដើរនៅស្រុកអរុកបាទខ្ញុំចាំមិនភ្លេចខ្ញុំសោកស្ដាយប្រទេសកម្ពុជាខ្ញុំសោកស្ដាយប្រជាជនកម្ពុជាណាស់ត្រង់អីលោកអត់មានឱកាសនាំអាវ៉ាន់ចេញនាំបន្លែចេញបានទេបាទដោយសារកូគេមានកូតារបស់គេលោកជីតាត្រឹមត្រូវកូតាបើនាំចូលពីប្រទេសថៃទៅប្រទេសប្រាំងគេទទួលមកខ្ញុំហ្នឹងនៅកន្លែងហ្នឹងនៅកន្លែងពលាននឹងមកបាទគាត់យើងចូលបន្លែទៅពីស្រុកយើងណាបាទគេឲ្យចូលដាច់ខាតគេថាបន្លែខ្មែរអត់ល្អអត់ល្អតែថាយើងខុសឈ្មោះបាទយើងខុសឈ្មោះมันទាន់បានប៉និតផងมันទាន់បានប៉និតជាតិគីមីផងគេថាអ្នកឯងមកពីប្រទេសខ្មែរយកបន្លែទៅចូលគេឲ្យចូលទេហ្នឹងនេះហើយដែលភាពសោកស្ដាយរបស់ខ្ញុំយើងជាប្រជាពលរដ្ឋហេតុអីមិនបំពេញកាតព្វកិច្ចថ្នាក់ដឹកនាំហេតុអីមិនជួយប្រជាពលរដ្ឋជាងជាកូនជាចៅយើងបាទរស់ទាំងអស់គ្នាដើម្បីទាំងអស់គ្នាដើម្បីមុខមាត់ប្រទេសកម្ពុជា100ឆ្នាំទៀតលោកយាយតើ100ឆ្នាំទៀតយើងមិនស្រាប់បានហើយមិនចឹងបាទយើងមិនដឹងជារស់បាន10ឆ្នាំប្រហែលដងទៀតទេបាទ10ឆ្នាំប្រហែលដងទៀតទេអញ្ចឹងខ្ញុំជឿថាលោករដ្ឋមន្ត្រីមិនដឹងថារស់10ឆ្នាំប្រហែលដងទៀតដែរបាទដូចគ្នាបាទអញ្ចឹងធ្វើយ៉ាងដើម្បីជួយប្រជាពលរដ្ឋជួយបងប្អូនយើងឥឡូវបច្ចេកទេសខ្ញុំសូមស្ដាប់ប្រសាសន៍សម្ដេចតេជោមួយឃ្លាបាទដើម្បីជម្រាបជូនបងប្អូនថាមុខរដ្ឋាភិបាលជាពិសេសសម្ដេចតេជោគាត់គិតគូរគ្រប់នីតិប៉ុន្តែបុគ្គលក្រមអាវាតគាត់នឹងគឺណាស់តែម្ដងសូមអបអរសាទរសម្ដេចអាចវះកាត់បានបើបកគលថាសម្ដេចគិតតែវះហើយវះកាត់ប្រហើយបាទបាទមកបច្ចេកទេសដាក់ជូនបងប្អូនលោកមានរឿងមួយកន្លងទៅតែតែលឺនិយាយហើយសំណពោមករីចរដ្ឋធម្មនុញ្ញតែខ្ញុំសូមសំណពោត្រឡប់ទៅវិញខ្ញុំបានស្ដាប់ឮហើយនៃសំឡេងអំពាវនាវរបស់ប្រជាជនថាកុំឲ្យនាំចូលនៅបន្លែបកាដែលមានជាតិគីមីឬក៏អ្នកដាំដែលប្រើប្រាស់គីមីច្រើនហើយយកមកលក់នៅលើទីផ្សារខ្ញុំសូមប្រាំផ្ញើត្រឡប់ទៅវិញថាសូមមេត្តាកុំទិញនៅអវ័យដែលមានជាតិគីមីទៅវាជាប់បាត់ទៅហើយឥឡូវខ្ញុំសូមត្រឡប់ទៅវិញសូមត្រឡប់ទៅវិញសូមប្រជាពលរដ្ឋរួមគ្នាពហិការកុំទិញរបស់ណា
អ្នកលក់ណាដែលដាក់លក់ដោយមានសារធាតុគីមីមានរឿងមួយកន្លងទៅតែងតែលឺតែងតែលឺនិយាយហើយសំណូមពរមករាជរដ្ឋាភិបាលតែខ្ញុំសូមសំណូមពរត្រឡប់ទៅវិញខ្ញុំបានស្ដាប់ឮហើយនៃសំឡេងអំពាវនាវរបស់ប្រជាជនថាកុំឲ្យនាំចូលនៅបន្លែបកាដែលមានជាតិគីមីឬក៏អ្នកដាំដែលប្រើប្រាស់គីមីច្រើនហើយយកមកលក់នៅលើទីផ្សារខ្ញុំសូមប្រាំផ្ញើត្រឡប់ទៅវិញថាសូមមេត្តាកុំទិញនៅអ្វីដែលមានជាតិគីមីទៅវាជាប់បាត់ទៅហើយបាទបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពរាប់អានបងប្អូនបានជ្រាបហើយប្រសាទប្រមុខរដ្ឋាភិបាលបានប្រកាសថាកុំទិញតែម្ដងបាទប៉ុន្តែបើមានអ្នកលក់ត្រូវចាប់ទៀតបានបានមិនហាមតែអ្នកទិញអញ្ចឹងត្រូវតែចាប់ទៀតមិនយ៉ាងបងប្អូនអញ្ចឹងលោកជីតាប្រសាទរបស់រាជរដ្ឋាភិបាលពិតជាមានន័យតាមពិតប្រសាទរបស់សម្ដេចនេះគឺមានអត្តន័យគ្រប់គ្រាន់ហើយបាទដោយសម្ដេចបានអំពាវនាវទៅដល់បងប្អូនមេត្តាយើងដឹងថារបស់ណាមានជាតិគីមីហើយគឺអញ្ចឹងកុំទិញកុំទិញតែម្ដងបាទហើយកុំទិញតែម្ដងបានន័យថាកន្លងមកដោយសារមានទំនិញជាច្រើនបន្លែជាច្រើនម្ហូបអាហារជាច្រើនចំណីសត្វជាច្រើនហូរមកពីប្រទេសវៀតណាមបាទអញ្ចឹងហើយបានសម្ដេចថាបើសិនជាមកពីខាងនោះអាចកុំទិញព្រើទេមិនហើយមួយទៀតអារឿងច្រកចូលហ្នឹងហើយបើសម្ដេចប្រកាសថាបិទតែម្ដងបានទេឬក៏ខ្លាចអត់មានបន្លែយើងយ៉ាងម៉េចបញ្ហាបិទនេះគឺជារឿងមួយដែលថាយើងធ្វើសហប្រតិបត្តិការជាមួយគ្នាប៉ុន្តែសូមឲ្យមន្ត្រីទេអានេះព្រោះថាមន្ត្រីរបស់យើងទេដែលយើងមិនបានពិនិត្យពីគុណភាពបាទនាំចូលពិនិត្យពីគុណភាពមកមន្ត្រីដែលមានជំនាញជាងគេគឺមន្ត្រីកម្មគ្រប់គ្រងនឹងឯងបាទមើលទៅបាទប៉ះមានអ្នកខ្លះមានចាំលោកយីតាយើងចូលច្រកតាមអីខ្លងអីតពាំងខ្លងបាទតពាំងខ្លងមានមន្ត្រីម្នាក់គាត់ជាអ្នកបាញ់ឡានដែរគេបាញ់ឆ្នាំឡានបាទបាញ់ឆ្នាំឡានហ្នឹងគឺការពៀមេរោគបាទហ្នឹងបាទចុះប្លែវិញបងប្អូនមានការគ្រប់គ្រងបានត្រឹមត្រូវដែរឬមានពិនិត្យការគ្រប់គ្រងបានត្រឹមត្រូវដែរឬទេឬតែគាត់បាញ់មួយឡានដូចជាបាន3000 5000ហ្នឹងបាទជុំវិញឡានណានឹងការពារនឹងអរគុណបងប្រុសប៉ុន្តែសួរថាឡានដែលនាំបន្លែចូលនេះនៅឯកំពង់នៅឯផ្សារដង្កោរៀងរាល់យប់នេះផ្សារដង្កោពេលល្ងាចមិនជិះទេចាប់ពីម៉ោង7ទៅគឺមិនជិះតែម្ដងបាទណែនពេញផ្លូវសំបីតែផ្លូវម៉ូតូអត់សមមានជិះផងហើយសន្និសុខនៅកន្លែងសាដំកោនឹងលមមគិតគូផងបាទជាពិសេសលោកប្រធានសាធានអំនឹងចុះទៅផ្សាយតលនៅពេលយប់ដែលស្ទះសារាចរការពីកន្លងទៅអ្នកដែលលក់ផ្លែនៅទីនោះគាត់លក់ផងគាត់ដេកនៅនឹងផងបាទវាចៃដន្យអាក់លីសិនដល់ធ្នប់នឹងហ្មងអត់ចេះបើកឡានទេតែច្រឡំជន់កិនបាញ់កិនបុកផ្ទុកនឹងអាតសរភ្លើងបាទដេកស្លាប់ទាំងវេទនាទាំងអសោចនេះហើយជាការនឹងប្រធានសាមិនមែនឥឡូវទេដោឥឡូវដោពីមុនអញ្ចឹងគាត់ថាយើងនិយាយតែតិលហិកណាមួយដែលវាជាគុណធ្នាក់ដោយចេតនាណាមួយអចេតនាណាមួយទេបាទអលឹកបើអាជីវកម្មគាត់លក់នឹងឡើងលើផ្លូវអត់តែមានមិនផ្លូវម៉ូតូជីផងទៀតលោកខ្ញុំជឿថាលោកមួយចំនួនបងស្រីមួយចំនួនធ្លាប់តែទិញកន្លែងហ្នឹងគឺឃើញហ៎យល់អារម្មណ៍ដែលខ្ញុំនិយាយហើយខ្ញុំនិយាយហាក់បីដូចជាខ្លាំងតិចប៉ុន្តែវាហួសហេតុពេកជារៀងរាល់ថ្ងៃប្រធានសាមិនដែរចាត់ចែងទេមិនដែរចាត់ចែងចាត់ចែងតែរឿងអីទាលុយមកចែងមែន2000 5000អាលម៉ោដឹកបន្លែចូលបលិសមានបលិសហ្នឹងគឺបលិសពាក់អាវធម្មតាទៀតបាទហើយសួរថាបលិសគាត់ដើរលម៉ោមួយ5000រៀលគាត់ដើរយកលុយទេមកដឹកចូលគឺដឹកចូលបរិវេណហ្នឹងគឺ5000រៀល
សួរដល់លឺដល់យើងអ្នកខ្សែសួរគាត់គិតខ្លួនមកអត់និយាយច្រើនទេបាទអញ្ចឹងហ្នឹងបងប្អូនរីកាមកកន្លែងកន្លែងយើងឥឡូវត្រឡប់មកបន្លែបន្លែនៅឯរាជធានីភ្នំពេញដែលធំជាងគេគឺសាដាំកោលោកជីតាបាទមិនមែននៅនេះស្វាអំពៅណាលោកសាដាំកោហើយស្វាអំពៅបាទសាដាំកោធំជាងណាបាទបាទសាដាំកោធំជាងធំជាងមួយថ្ងៃគាត់ថាខ្ញុំសួរប្រហែល100តោនទៅគាត់បន្លែបាទខ្ញុំលួចសួរបងប្អូនអ្នកដែលលក់ម្ដុំហ្នឹងអូបងអើយប្រហែល900តោន500តោនហ្នឹងមែនទេមែនប៉ុណ្្នឹងឯងលោកបណ្ដាគាត់តាមស្ថិតិបើផ្ទៀងផ្សារធ្លាប់ប្រាប់ខ្ញុំច្រើនតោនបាទមិនមែនប៉ុណ្្នឹងឯងនឹងអរគុណច្រើនដែលយើងមិនបាច់និយាយពីរឿងបន្លែតជោណត់សុខខ្មែរទេបាទបាទដោយសារប្រសាសន៍របស់សម្ដេចប្រាប់ដល់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋសនុំពោអញ្ចឹងហើយបានប្រហែលជាឈ្មោះខាងវៀតណាមបាទគេភ័យខ្លាចប្រជាជនខ្មែរយើងអត់ទិញបន្លែគេទៀតបាទអញ្ចឹងគេមកប្រដាក់ទុនទៅធ្វើស្រុកខ្មែរហ្មងបាទបាទកុំឲ្យម្បាក់ទៅទិញទៀតបាទបាទត្រង់ករណីនេះហើយបានប្រជាពលរដ្ឋគាត់បានសនុំពោទៅដល់លោករដ្ឋមន្ត្រីវែងសខុនថាធម្មតាអ្នកវិទ្យុគេមិនដែលវិទ្យុខាតទេបាទគេវិទ្យុគេចង់ចំណេញគេចង់ចំណេញបាទហើយវៀតណាមកន្លងមកនេះប្រទេសវៀតណាមបន្លែរបស់វៀតណាមទាំងអស់ដែលហូបនៅប្រទេសវៀតណាមបាទបាទគឺភាគច្រើននាំមកពីចិននិងនាំមកពីថៃទេបន្លែបាទបន្លែដែលប្រជាជនវៀតណាមហូបហ៎អូអូអូខេបន្លែដែលប្រជាជនវៀតណាមហូបគឺបន្លែនាំទៅពីថៃនិងទៅពីចិនទេបាទបាទដល់ឡែកបន្លែរបស់ខ្លួនឯងផលិតនេះសម្រាប់នាំចិនទៅចាំលោកយាយតាដូចជា2006មិនដឹង2016មិនដឹងណាវៀតណាមបងមានភាពវឹកវរមួយពាក់ព័ន្ធបន្លែគីមីរីករដ្ឋាភិបាលវៀតណាមគាត់ control បានណាបាទគាត់ឲ្យទៅទិញពីប្រទេសចិនវិញបាទឯតាមខ្ញុំដឹងណាបាទទៅទិញប្រទេសជិតខាងឥឡូវបែរមិនទិញទេមកវិនិយោគនៅប្រទេសកម្ពុជាវិញទៅវាស្រួលណាដីក៏ល្អបាទបាទសេវាកម្មក៏ថោកបាទបាទមន្ត្រីមួយចំនួនគាត់អត់បានទៅចុះ control គាត់អាចចឹងដែរមិនចឹងមានតែមន្ត្រីមួយចំនួនទៅការពារប្រៃឈើទៅរាប់លុយឡានទេមិនមែនទៅការពារទេការពារខ្ញុំឃើញតែដាំកូនឈើមែនបាទអាឈើធំធំដាច់អស់ហើយបាក់អស់ហើយត្រឹមលោកបារាំងអញ្ចឹងមកថានៅប្រទេសវៀតណាមប្រទេសគេតឹងរឹងផ្នែកច្បាប់នឹងផងបាទនៅគេគ្រប់គ្រងប្រជាជនគេហាមឃាត់មិនឲ្យប្រើជាតិគីមីបានបាទបាទចុះតម្រាំនៅប្រទេសកម្ពុជាយើងមានភាពធូររលុងអញ្ចឹងបាទមន្ត្រីយើងធូររលុងអញ្ចឹងសួរថាគ្រប់គ្រងអ្នកវិនិយោគតែគេមានបំណងមកដាំបន្លែស្រុកខ្មែរយើងបានអត់បាទគេជឿថាអត់បានទេអត់បានទេអញ្ចឹងបើអាចលុបកិច្ចព្រមព្រៀងនឹងចោលប្រជាពលរដ្ឋថាគួរតែលុបទៅហេក៏មានការណាមួយច្បាស់លាស់មកឥឡូវសំបីប្រិយមិត្តលោកវិចិត្រនេះបាទមានវិចិត្រគាត់ប្រាប់ថា2016លោកសាខារីយើងដឹងដែរថាបាទបាទដឹងច្បាស់សូមអរគុណលោកវិចិត្រគ្រប់ត្រនៅការផ្ដល់យោបល់ជាគតិបាទបាទមិនមែនផ្ដល់យោបល់ជាអគតិណាបាទជាគតិហើយអ្វីដែលប្រជាពលរដ្ឋជាប្រជាកសិករគាត់បារម្ភនឹងបារម្ភចេះទេទី1អ្នកដាំតកួនដាំផលិតដាំបន្លែដាំតសក់រួមឲ្យតបន្លែទាំងអស់បាទគាត់បារម្ភថាបើសិនជាគេមកគេប្រលូកថោកជាងពួកគាត់បាទអញ្ចឹងធ្វើឲ្យគាត់នឹងដាច់ដាយហើយបាទហើយសប្តាហ៍ថ្ងៃនេះគាត់ផលិតបានបន្តិចតួចផងអត់មានទីផ្សារទៀតបាទបាទហើយបើលក់ក៏លក់ថោកដែរបាទបាទអញ្ចឹងបើសិនជានាំអ្នកក្រៅមកសួរថាគិតយ៉ាងម៉េចគិតយ៉ាងម៉េចគិតយ៉ាងម៉េចនាំគេនាំបរទេសមកធ្វើបាបប្រជាជនខ្លួនឯងឬក៏យ៉ាងម៉េចនេះជាសម្ដីរបស់ប្រជាកសិករយើងដែលគាត់បានប្រហោះនៅលើប្រព័ន្ធ Facebook ទាំងអស់គាត់បារម្ភណាស់បាទគាត់បារម្ភមែនទែនបារម្ភត្រង់ថាបើលោករដ្ឋមន្ត្រីធ្វើជាអិសរាជជនល្អនោះខំមកទីផ្សារបាទនៅប្រទេសជិតខាងយើងឲ្យគាត់មានទីផ្សារនាំចេញទៅបាទអាហ្នឹងគាត់មិនស្ដីបន្ទោសលោកទេខ្ញុំជឿថាចឹងបាទមានបងមានប្រទេសចិនគេចង់មកទិញដីរាប់ពាន់ហិកតាដើម្បីផលិតបន្លែអង្ការបាទប៉ុន្តែមានអ្នកខ្លះអត់ចិត្តទលាយទេបាទចិត្តអត់ទលាយទេឮតែគេយកខ្លាចចេះខ្លាចចុះដែរប៉ុន្តែដីយើងនៅប្រទេសយើងសល់ច្រើនលោកយីតាជាពិសេសនៅតំបន់ដែលយើងភូមិភាគឥសានយើងជិះទៅ
បាទប៉ុន្តែយើងពងអបរមមួយនៅតាមកវត្តក្បងខ្ញុំជាបរមឯងផ្លូវជាតិផ្លូវ highway លេខ11ហ្នឹងខ្លាចទៅជាកវត្តព្រំប្រទល់ទៀតបាទលើប្រភពឬប្រភពមន្ត្រីបានប្រាប់ទៀតណាមន្ត្រីមកបាទចង់យកអាផ្លូវជាតិ highway លេខ11ហ្នឹងទៅជាកវត្តរបស់ព្រំប្រទល់ហ្នឹងអញ្ចឹងបងប្អូនសូមប្រយ័ត្នយើងឃើញកន្លងមកហើយបាទកន្លងមកដូចជាក្រុមហ៊ុនចការកស៊ូមួយចំនួនក្រុមហ៊ុនដែលមកពីប្រទេសខាងក្រៅណាបាទបាទគេមិនមកបានដីសម្បត្តិសង្គមកិច្ចពីខ្មែរបាទបាទគេថាកាប់ដើមឈើចេញដើមកស៊ូបាទឬក៏ធ្វើម្រេចធ្វើណាបាទប៉ុន្តែដល់ទីបំផុតមានណាលោកព្រះលោកព្រះកាប់ឈើយកអស់បាទដល់ពេលយកអស់ហើយយករ៉ែក្រោមដីចង់អស់ទៀតបានថ្នាក់ដឹកនាំរបស់តាមរដ្ឋមន្ត្រីតាមជំនាញមួយមួយទៅហោសេចក្តីរីការបាទតែតាមពូនឹងអត់ដាំអីទេគួរតែបាត់អូយកដីវិញបាទរឹបអូយកតែដីទេចុះឈើអលីងនេះអស់លីងបាទអាងបាទហ្នឹងហើយអញ្ចឹងហ្នឹងសឹងថេងហ៎បាទហ្នឹងហើយឥឡូវលឺតែប្រជុំប៉ុន្តែមុនប្រជុំតែមើលមើលអស់លីងឈើព្រៃនឹងទីនោះអស់លីងអស់លីងមកអញ្ចឹងយ៉ាងណាមិញដូចរឿងយើងឲ្យខាងប្រជាជនវៀតណាមគាត់មកវិនិយោគផ្នែកដំណាំបាទយើងត្រូវឲ្យដីគេឬឲ្យដីកន្លែងណាបាទឲ្យដីចោលកន្លែងដីព្រៃកាប់ព្រៃឈើអស់ទៀតឈប់ដាំអាកន្លែងដែលត្រូវសំនៅប្រទេសបារាំងនៅតាមដងផ្លូវក្រដាំឈើគេស្រឡាញ់ណាឡើងតំងឡើងធំធំហ្មងហើយអស់លោកមកធ្លាប់បានទៅប្រទេសបារាំងតែអស់លោកអ្នកធំស្រុកខ្មែរយើងខ្ញុំជឿដើរសឹងលើប្រភពលោកក៏ដើរសឹងអស់ហើយប៉ុន្តែគាត់ដើរតែទេសចរទេក៏មិនដែលបានយកគូក្បាលមកគិតអភិវឌ្ឍប្រទេសគាត់ទេរដ្ឋមន្ត្រីមួយចំនួនហ្នឹងខ្ញុំនិយាយអស់មានរដ្ឋមន្ត្រីខ្លះអារដ្ឋមន្ត្រីខ្លះហូតចោលស្រុកវិញលុយយកទៅរស់នៅស្រុកគេទេបាទបាទហើយតែដឹងបាទមន្ត្រីខ្លះជាពិសេសកូចិលាក់បាទសិតទៅប្រមូលលុយទៅណោះទៅកសាងអូតែនៅអូស្ត្រាលីបាទបាទមិនមែនថាមានឆន្ទៈថាដើរទៅមើលប្រទេសគេឃើញគេអភិវឌ្ឍល្អយកមកអភិវឌ្ឍមែនទេមិនមានឆន្ទៈទេគាត់តាក់ឆាន់គាត់តាក់ឆាន់បាទដាក់តាក់ឆាន់យកមកតាក់ឆាន់បាទមិនមែនឆន្ទៈទេនឹងហើយអញ្ចឹងរាល់ការពិចារណាយ៉ាងណានោះរបស់លោករដ្ឋមន្ត្រីក៏យើងមិនទាន់លេចចេញជាផ្លូវការដែរប៉ុន្តែនេះគ្រាន់តែជាក្តីកង្វល់របស់ប្រជាពលរដ្ឋបាទបាទហើយលោករដ្ឋមន្ត្រីប្រហែលជាគាត់ក្រេវក្រោធដែរគាត់ប្រើពាក្យហ្នឹងទៅអញ្ចឹងទោះជាយ៉ាងណាក្តីតើតែសម្ដេចនាយកគាត់ឯកភាពបានផែនការនេះវាបានជោគជ័យប៉ុន្តែបើសិនជាសម្ដេចនាយកមិនទាន់ឯកភាពទេរឿងនេះវានៅអញ្ចឹងសិនបាទយើងរងចាំមើលថាតើចាត់ការរបស់លោកវែងសខុននេះគាត់មានគោលដៅយ៉ាងណាទៀតបាទប៉ុន្តែអ្វីដែលគេចង់សម្ដៅខ្លាំងណាបាទបាទមានអ្នកខមមិនមកហើយគាត់ថាប្រហែលជាគាត់បានអាងតាលបាទហើយបើនិយាយមួយបែបទៀតគាត់ថាប្រហែលជាបានលុយក្រុមតុកបានខំណាស់ខំណាស់បាទបាទបាទខំណាស់ខំរកទីផ្សារឲ្យប្រជាពលរដ្ឋខំរកអ្នកជំនាញដើម្បីពង្រៀនពួកគាត់ឲ្យចេះធ្វើកសិកម្មបាទខំរកគ្រូក្រៅប្រទេសមកពង្រៀនបាទខំរកជីល្អល្អដាក់ឲ្យពួកគាត់ប្រើកុំឲ្យមកជីគីមីបាទអាហ្នឹងបានគេហៅថាល្អហើយខំដល់ពេលខំខំនាំតែគេយកមកជួនកសិករខ្លួនឯងហ្នឹងបាទយើងឃើញថាភាពវឹកវររហងៃហ្នឹងមន្ត្រីអត់តាមដានទេដូចជាក្រសួងសុខាភិបាលបើគាត់ប្រកែណាតាមដានតាមដានប្រណីគេអត់មានប្រកែទៅតាមដានកន្លែងនោះខេត្តតកៅអីករីវងនោះផលិតឆ្នាំមួយថ្ងៃមួយថ្ងៃអាផលិតឆ្នាំខ្លាំងខ្លាយណាបាទបាទទាំងមន្ត្រីនៅម្ដុំហ្នឹងគូគ្រប់គ្រាន់អស់គ្រប់គ្រាន់យ៉ាងម៉េចហើយនៅស្ងៀមណែឲ្យយកមកចាប់ហើយបើតែ complex ញ៉ាំឆ្នាំទៅវាមានបញ្ហាកាលឡើងទេនៅថ្ងៃក្រោយនោះអញ្ចឹងបាទជាបងប្អូនយើងរងទុកវេទនាណាដូចនៅខេត្តកញ្ចេះអញ្ចឹងស្រាវជ្រាវតើមានរឿងហ្នឹងបាទស្រាវជ្រាវចូលឡើងចូលឡើងណោះបន្ទោសថាទឹកនឹងវាពុលមកពីវៀតណាមអាហ្នឹងព័ត៌មានច្បាស់ការណាអាក្រោយមកលេចឮការពីសន្មិញនេះថាទឹកបឹងហ្នឹងទឹកអូរហ្នឹងដែលប្រជាពលរដ្ឋលោកបរិភពរៀងរាល់ថ្ងៃនេះវារំហោដែលគេផលិតឆ្នាំនេះវាតែចឹងចឹងវិញនេះអានេះខ្ញុំឃើញរបាយការណ៍មកពីខេត្តកញ្ចេះបាទអញ្ចឹងបងប្អូនជ្រាបបងប្អូនមានដំណឹងណាមិនល្អ
chiếc xe xôm áo khôn màu ca giả lấy cái đá bạc nhóm cứ xôn đọc bí hốc sắp bẩm bún hốc sắp bẩm bún chết sắp bẩm bún nâng xôn ca bẩm bấy mà phải bấy bánh sắp rám hốc sắp bẩm mùi bà khôn lọc nhóm mà khôn lọc nhóm tôi mà bảo bồn bảo bồn màn hiên giấy khôn lọc nhóm có đạp hết tí tăng lọc nhóm cho tư rứt có bảo bồn màn hiên thót phép nhóm nhóm chưa bẩm đáy hiên thót ý lưu ta bà lất tháng năm nơi chỗ là bảo bồn lưu tham mình thấy phẩm miến thế đấy tha tập bay rương cứ tiệt năng này đòn cho một đứa sản lót kia hay khiom bị bắt lấy quát tiết có kho mà phẩm bon sôn cay phẩm mùi khiom lấy quát sôn cay phẩm mùi và đây khiom thọm đá tập kho chở anh phải việc bắt đấy việc mày mình review tập tour ban nào phay vậy mà phay khói bắt mà đào bà lục rán sôm sôm an cả bên khác bà sôm chơi mà lục mà nét cả mua ta lý còn dây tha dây chom chom mẹ bong bà hai lô mình đẹp tiếp quạt mua nóc xin nuốn quạt ta xoay mui cái lỗ đầm lại tại bay rồi riêng tê ta bùa rót bằng to đâm tiết rồi giảm mấy đồ rầm đây lúc miên co sang và pon thì ra sát ao bị chưa rót sầm đắp cá đâm to cũng còn nơi miên rong chắc còn man sầm đắp cái này là tập hợp tiếng đi hay đọc về cho mình đẹp tiếp quạt đã sai tu thọt rụp và đã tha nẹt thốn chất chêu sai mà lên bà đọc về hỏi mà nẹt tiếng nó quạt chỉ chút chút thấy quạt đã tha lúc trao từ chẳng bà này tha quạt cho này tha cam vị thi để tha của cùng rung Việt Nam và đặt tuân mà quan liên nó cua được trao từ bà này cứ cà chua khơi bao nhiêu đó bà sạch lây bà hay đọc về mà nẹt tiếng có đã thay thay nặng ấy quạt này tha mình du tê tết tiết ngọc ở hỏi đọc về mà nẹt tiếng quạt mua sai tôi đá quạt đáy lên á còn vậy tha lục mạch bán lui mà quan liên nó lục mạch quan liên nó quan liên ba cái thay đọc về hay miền trung chết thái còn tại sao mà chia sẻ thái cái tham miền đây luộc còn mai ở đây nè luộc mai ở đây nè chắc bài tham miền đây miền đây đang bị dỗ miền bên đây đọc về cuộc mai nói ở đây nè ba lấy từ chia chun được cống cả phong tại miền tầm no chứ miền tầm no nè có tiền nhà mẹ tiền à ba chủ mua học nhà ấy học nhà liều phát máu ba liều phát ba thằng em bơi ba thằng em bơi ba xong ông sát tôi lúc nói về nét bạn châu mơ hai ba xong đam su sụp tục bằng giấy phong ba lúc nói về nét vô giang na đấy chụp phô lại chỉ về xem nơi xa ba bơi theo con trường ai thế và theo con ba chữ bắn còn nơi có khỏi bay ba có khỏi bay chương ấy cảm ơn trong ban từ châu rung cảm thi bao lâu nói về này đã ba con đâu theo sinh ai biết mà ấy mà đâu thấy còn tinh thêm ba theo khỏi nó villa đấy ba villa những lực đi về đài thiên bảo ba ở đây bao người chơi nhà mình đây sầm ép và lái ba là tiền bạc nắng lực ta ăn đâu nữa được ta nè miên si luôn nóp đi quật dây nhà mình nè bay rồi đi là mấy mấy nè trong về mặt đất nói nhầm an mình hai hai an hai ấy ba hay lưu mình lại tiếp cái đặt mấy cái tham mình trâm tại cả sài gòn tế bà rom ba mai pin bật đi ba này tham mình mới tại cả sài gòn tế bà rom cứ mai pin bật đi bà rom ba là riêng ao đẹp vì nhiều châu màu đi ba đi hay chỉ ca của mình đọc về lưu mình lại tiếp mai đi còn đã tham cho ba viên một viên nhiều mai trong đánh ai ba quan trọng như vậy là ni bậc khi mà mình vô ta không ai chẳng ai chẳng viên mình khâu ấy pi chia vào đó tu tới còn dễ tha nhận viên vô kiếm đại mà viên vô kha thì trong ta lôi ta trong ai thì viên mối tiền bà áo quan viên vô không ai chẳng ai trong chưa không ai chẳng ai bà dương chơi hỏi thuê chẳng ai bà khoai thì dương ớt khoai tay so so đái nè bà viên mình đái cái vô lôi mau viên vô à nó bẹp bòn hưởng phường cái mau viết thì chỗ hướng so la khó tả lai sân môi chỉ tay anh mới họp liên đó là bà tao kịp phơ tê ba khó hả tao kịp thơ đi khó hả lai khó hả ni khó hả nụ bà bò hả ni bà bò hả nụ hả nó khó phương phong ba tam bất ở rưỡng nâng châm lọc đắng lục rám viết mến tam mến mến bà bò prey chơ mến mến bà bò đây xong một tiên đấy thế ba cứ vay đẹp bà bò cứ bà bò bà bụ ba bởi áo tư nhập viên dụ cái viên dụ này so la nữa bà vì khôi phòng giọt bạc của con bà ọt bàn tiền phương giọt trái trái ọt bàn trái trái nên lưu hạt phò chẳng tê bà chọm chọm nhanh chọm hù hai bít
ថាមានអ្នកខ្លះគេថាគេខមមិនមកយកលុយគេហើយលុបមិនបានបងអត់ទេយើងកំអាចចោតគេយើងកំអាចចោតថាអ្នកណាខុសអ្នកណាត្រូវយើងអត់ទេបន្តទៀតចាំខ្ញុំនៅតែផ្សាយហ្នឹងបាទអត់តែមានរឿងអីបង្កើតក្រោយមកទៀតឬក៏អាប់ដេតទៀតខ្ញុំផ្សាយជូនទៀតប៉ុន្តែប្រសិនបើទូទូធានអឹមផ្សាយទៅបាទហើយនិយាយទៅតាមខមមិនរបស់បងប្អូនចេញទៅបាទហើយលោកវេងសខុនគាត់បានមើលបាទហើយគាត់រិះគន់នៅក្នុងផេករបស់គាត់គាត់ថាអីអាធានអឹមអកតិអរគុណខ្ញុំនឹងផ្សាយឡើងវិញទៀតផ្សាយទៀតបាទអរគុណហើយខ្ញុំអានបាទគាត់ប្រាប់ពាក្យហ្នឹងបាទខ្ញុំអានប្រិយមិត្តតាបាទប្រិយមិត្តយើងអឺចូលរួមទេសនាចូលរួមខមមិនយោបល់របស់គាត់មិនចឹងមិនអាចហាមគាត់ទេឥឡូវដូចយោបល់អាយដំរំត្រីជឹងភាសាអង់គ្លេសរឿងអីមិនក្រៅលើកជាបាទហ្នឹងសម្រាប់បុគ្គលតែមិនចឹងហូនិយាយបាទហូនិយាយ